មេរៀនទី3មេរៀនទី32បវិស្នការអំណានថ្ងៃនេះជាថ្ងៃចូលរៀនដំបូងព្រឹកនេះម្ដាយសុភីដាស់កូនពីប្រលឹមគាត់ប្រាប់សុភីឲ្យរៀបចំទៅសាលារៀនសុភី នៅពីដំណេករួចងើបចេញពីគ្រែនាងនិយាយថាអូថ្ងៃនេះជាថ្ងៃបវិស្នការតើម៉ាក់អញ្ជើញទៅជាមួយកូនដែរឬទេ ទេកូនឆ្នាំនេះកូនធំហើយកូនទៅជាមួយប្អូនហើយមើលប្អូនផងណាសុភីនិងប្អូនសុភីនិងប្អូនទៅងូតទឹករួចស្លៀកពាក់រៀបចំការតាបទៅរៀបចំការតាបមកទៅទៅទៅ សអំសំពះលាម្ដាយឪពុកទៅសាលារៀនពួកគេទៅសាលារៀនទាំងពីរនាក់ដោយទឹកមុខរីករាយ និស័យ។